គេថាសំណាប់យងដីស្រីយងប្រុសពូថៅយងអស់ច្រមុះយងក្លិនហាហាគិតទៅមានន័យណាស់ខ្ញុំហ្នឹងហើយរាល់ថ្ងៃនេះខ្ញុំពោះម៉ាយអត់មានប្រពន្ធកូនទេ តែសំណាងណាស់បានក្មួយម្នាក់វាមកនៅជាមួយខ្ញុំតាំងពីតូច តាំងពីអ៊ំស្រីវាជែកឋានទៅម្លេះហើយខ្ញុំក៏នឹតវាដែរព្រោះវាកូនកំព្រាឪពុកម្ដាយតាំងពីតូច ហើយវាជាក្មេងឧស្សាហ៍ណាស់ការងារណាក៏វាធ្វើដែរអោយតែខ្ញុំប្រើតែអកុសលត្រជីកវាថ្លង់ បើខ្ញុំប្រើវាឲ្យទៅដាំបាយវាទៅចាក់បាយឲ្យឆ្កេវិញអញ្ចឹងបានថាពិបាកណាស់ក្មួយខ្ញុំអូនោះវាមកដល់ល្មមមកក្មួយម្នេះមកចិត្តអ៊ំបាទហូបបាយមែនអ៊ំណូឃើញទេខ្ញុំថាមែនមែនក្មួយជ្រឹងឯងដាក់ស្មៅឲ្យគូស៊ីនៅ បាទអ៊ំពើខ្ញុំទិញចាលមែនអញថាឯងដាក់ស្មៅឲ្យគោនៅថាម៉េចអ៊ំចង់បានពួនមែនអូអញឈប់និយាយជាមួយឯងអើយបើនិយាយពីគោទៅក្បីបើនិយាយពីក្បីទៅគោមិននឹងស្ដាប់គ្នាបាន